បាទឥឡូវនេះយើងបន្តទៅចាប់អារម្មណ៍ព្រឹត្តិការណ៍ព័ត៌មានមួយទៀតស្របពេលដែលពិធីបុណ្យអុំទូកក៏កាន់តែគៀកមែនទែនហើយយើងគិតមកទៅត្រឹមថ្ងៃនេះគឺថ្ងៃទី22បាទ22ហើយដូច្នេះនឹងសល់តែប្រហែលថ្ងៃទៀតតែប៉ុណ្ណោះនឹងដល់ហើយយ៉ាងណាមិញកាលពីថ្ងៃម្សិលមិញនេះអគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃបានរៀបចំនៅកិច្ចប្រជុំរបស់ខ្លួនហើយនៅក្នុងកិច្ចប្រជុំនោះយើងសង្កេតឃើញថាមានការសន្និដ្ឋាននិងវាតម្លៃថាអាចនឹងមានហេតុការណ៍6ដែលវានឹងអាចកើតឡើងនៅក្នុងកំឡុងពេលនៃពិធីបុណ្យអុំទូកនៅក្នុងឆ្នាំ2014នេះប៉ុន្តែចំណាត់ការគឺមានរួចជាស្រេចទៅហើយយ៉ាងណាមិញអគ្គស្នងការនគរបាលជាតិបានដាក់ចេញនៅសភាពការចំនួន6ចំណុចដែលអាចកើតមានឡើងក្នុងពេលប្រារព្ធពិធីបុណ្យអុំទូកនៅរាជធានីភ្នំពេញសភាពការចំនួន6ដែលអនុគណៈកម្មការការពារសន្តិសុខរបៀបរៀបរយសម្រាប់ធ្នាប់សង្គមចរាចរណ៍សង្គ្រោះទូកលេខនិងអ្នកជំងឺនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានធ្វើការសន្និដ្ឋាននិងវាតម្លៃថាអាចកើតមានឡើងក្នុងកំឡុងពេលប្រារព្ធពិធីបុណ្យអុំទូកឆ្នាំ2014នោះរួមមានទី1អាចយកចំណុចខ្ពស់ខ្ពស់នៃគៀកជំវិញគោលដៅប្រារព្ធពិធីបុណ្យតាមសងខាងដងផ្លូវដើម្បីប្រើប្រាស់អាវុធបាញ់ចូលគោលដៅបាញ់ពេលថ្នាក់ដឹកនាំកំពូលចេញចូលនិងឡើងចុះរថយន្តទី2អាចលួចបង្កប់ជាតិផ្ទុះក្នុងមធ្យោបាយសម្ភារៈគ្រប់ប្រភេទរបស់បុគ្គលិកបម្រើការងារនិងភ្ញៀវចេញចូលគោលដៅបង្កឱ្យផ្ទុះទី3អាចមានការភ្ញាក់ផ្អើលផ្សេងៗដោយសម្លេងផ្ទុះខ្លាំងឬមានពាក្យចចាមអារាមនាំឱ្យមានការជ្រួលច្របល់បង្កគ្រោះថ្នាក់ទី4អាចធ្វើឱ្យមានបច្ចេកទេសបង្កឱ្យឆ្លងចរន្តអគ្គិសនីឬកើតឡើងដោយចៃដន្យបណ្ដាលឱ្យមានអគ្គិភ័យក្នុងនឹងជុំវិញគោលដៅប្រារព្ធពិធីបុណ្យទី5ក្រុមឱកាសនិយមឆ្លៀតឱកាសធ្វើសកម្មភាពឃោសនាកេងចំណេញផលប្រយោជន៍របស់ក្រុមខ្លួនតាមរយៈចៃខិតប័ណ្ណបង្កភាពចលាចលតវ៉ាផ្សេងៗនៅមុខគោលដៅឬតាមដងផ្លូវបង្កអស្ថិរភាពនិងបាត់សណ្ដាប់ធ្នាប់ក្នុងឱកាសប្រារព្ធពិធីបុណ្យហើយនឹងទី6មុខសញ្ញាព្រហ្មទណ្ឌអាចឆ្លៀតឱកាសធ្វើសកម្មភាពពេលប្រជាពលរដ្ឋចូលរួមច្រើនក្នុងឱកាសប្រារព្ធពិធីបុណ្យអាដាមនាដាមសនីនេសវឿនអគ្គស្នងការនគរបាលជាតិនឹងជាប្រធានអនុគណៈកម្មការការពាររក្សាសន្តិសុខរបៀបរៀបរយសម្ដាប់ធ្នាប់សង្គមចរាចរណ៍សង្គ្រោះទូកលេខនិងអ្នកជំងឺបានបញ្ជាក់ថាតាមរយៈហេតុការណ៍ដែលធ្លាប់កើតមានកន្លងមកដូច្នេះក្នុងពិធីបុណ្យអុំទូកឆ្នាំ2014នេះគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់មិនត្រូវមើលងាយសភាពការចដាច់ខាតសូមស្ដាប់ប្រសាសន៍របស់អាដាមនាដាមសនីបន្តិចបាទបើសិនជាយើងមិនជាកឲ្យចំបញ្ហាយើងក៏មិនអាចរកវិធីទប់ទល់ការពារបានដែរអញ្ចឹងមកសូមបញ្ជាក់ជូនហើយខ្ញុំមិនលើកតម្លៃពួកប្រចាំមិត្តមិនលើកតម្លៃពួកភិបកម្មទេក៏តែយើងត្រូវតែនិយាយដល់ដើម្បីឲ្យក្នុងផែនការរបស់យើងនេះសុក្រិតនឹងការពារដាច់ខាតបញ្ជាក់ថាសម្រាប់ព្រះរាជពិធីបុណ្យអុំទូកឆ្នាំ2014អគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃបានបែងចែកតំបន់ការពារជា3តំបន់គឺតំបន់ A តំបន់ B និងតំបន់ C ដែលមានកម្លាំងការពារសរុបចំនួន9100នាក់